កលិតមើអំពីការលើកឡើងរបស់បណ្ដាសាសនាសិស្សដែលកំពុងតែសិក្សានៅតាមបណ្ដាវិទ្យាល័យនានាដែលពួកគាត់បានបង្ហាញនៅអារម្មណ៍សប្បាយរីករាយនៅពេលដែលខ្លួនអាចមានសិទ្ធិនៅក្នុងការបង្ហាញពីកាតព្វកិច្ចក្នុងនាមប្រជាពលរដ្ឋខ្មែរសម្រាប់ការបោះឆ្នោតជាលើកដំបូងរបស់ខ្លួនគឺបោះឆ្នោតជូនគណៈបកនយោបាយនិងជ្រើសរើសមេដឹកនាំប្រទេសដែលគេស្រឡាញ់ដើម្បីបន្តការអភិវឌ្ឍទៅរកការរីកចម្រើនសាសនាសិស្សបានលើកឡើងថានៅ
ដែលបានធ្វើការសម្រេចចិត្តរួចហើយចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៃទីការទី7នៅថ្ងៃទី16នេះខែកក្កដាឆ្នាំ2023ខែក្រោយនេះហើយដើម្បីជ្រើសរើសមេដឹកនាំប្រទេសបន្តការអភិវឌ្ឍប្រទេសឲ្យរីកចម្រើនបន្ថែមទៀត នៅពេលអាយុខ្ញុំ15ឆ្នាំខ្ញុំបានទៅធ្វើការធ្វើតាញៀនបានហើយបន្ទាប់មកនៅពេលដែលខ្ញុំគ្រប់អាយុ18ឆ្នាំគឺខ្ញុំមានសិទ្ធិក្នុងការចូលរួមបោះឆ្នោតដូច្នេះខ្ញុំក៏ចូលខ្លួនក្នុងការចោះឈ្មោះក្នុងការបោះឆ្នោតដើម្បីជ្រើសរើសមេដឹកនាំហើយការសម្រេចចិត្តរបស់ខ្ញុំក៏ដូចជាអ្នកទាំងអស់គ្នាជឿខ្ញុំអាចជ្រើសរើសមេដឹកនាំខ្លួនឯងសម្រាប់អភិវឌ្ឍប្រទេសជាតិហើយនឹងមើលគោលនយោបាយអភិវឌ្ឍប្រទេសជាតិដែលខ្ញុំអាចរួចនៅដូច្នេះមេដឹកនាំប្រជាសំខាន់ដូច្នេះមេដឹកនាំល្អមានមេដឹកនាំល្អក៏ដូចជាអាចអភិវឌ្ឍប្រទេសជាតិឲ្យមានសន្តិភាពអញ្ចឹងដូច្នេះពួកយើងត្រូវបច្ចេកណិតខ្លួនឯងក្នុងការចូលរួមជ្រើសរើសចូលរួមបោះឆ្នោតបាទបងខ្ញុំបានត្រៀមរួចរាល់ក្នុងការបោះឆ្នោតហើយត្រៀមអត្តសញ្ញាណប័ណ្ណបងនៅក្នុងការបោះឆ្នោតលើកដំបូងរបស់ខ្ញុំបាន រៀបចំខ្លួនជាស្រេចដូចជាមានតញ្ញាបានហើយនឹងបានសង្កត់បោះឆ្នោតខ្ញុំសម្រេចចិត្តថាបោះឆ្នោតជូនមេដឹកនាំដែលល្អខ្ញុំមើលឃើញគណៈបកប្រជាជនព្រោះខ្ញុំចង់ឲ្យសម្ដេចតេជោគាត់ដឹកនាំប្រទេសតទៅមុខទៀតខ្ញុំសិស្សថ្នាក់ទី11រៀននៅសាលាវិទ្យាល័យព្រះស៊ីសុវត្ថិដល់ពេលនេះខ្ញុំអាយុ18ឆ្នាំបានចូលបក បានចូលឈ្មោះបោះឆ្នោតហើយមានតែគេមានហាយហាយពូកាជំនួនបោះឆ្នោតឲ្យគណៈបកដែលខ្ញុំឆ្លាញ់ចូលចិត្តខ្ញុំត្រៀមខ្លួនរួចហើយសម្រាប់ការបោះឆ្នោតខាងមុខហ្នឹងគឺខ្ញុំត្រៀមអត្តញ្ញាណប័ណ្ណរបស់ខ្ញុំហើយនឹងសិលឹកប្រកាន់ដៃសម្រាប់ទៅបោះឆ្នោតនេះគឺជាលើកដំបូងរបស់ខ្ញុំឯងដែលត្រៀមខ្លួនសម្រាប់បោះឆ្នោតខាងមុខហ្នឹងហើយខ្ញុំក៏ត្រៀមសម្រាប់គណៈបកដែលខ្ញុំចូលចិត្តឲ្យ